ចាំស្នេហ៍រត់មនីសូតាក្រោយថ្ងៃរៀបការមកនឹងជីវានៅឆ្នាំឲ្យពីគ្នាមកនៅអាមេរិកយូននៅកម្ពុជាគ្រប់ពីពេលសន្តានីយើងទាំងតុងគ្នាតាមខ្សែទូរស័ព្ទបងយំអូនថ្ងៃអូនថ្ងៃបងយំព្រលឹមព្រលឹមបងអើយវាសុំឃើញតែអូនមួយថ្នាក់ថ្នមអងអាយអញ្ចឹងតើរំដួលមួយសំទុកយ៉ាងណាក្រត់មនីសូតាវោសាត្រជាក់បេងដូងងញាំងស្ពឹកអងជើងដៃបឹងអោប្រឡាយក៏គ្មានសល់អ្វីតែសុប្រណីកុំអោយចិត្តស្រីខកស្នេហ៍ពីបងថ្ងៃមួយជុំព្រួយចិត្តលែងសោកាបានដំណឹងថាកែវត្រង់ជីវាបានវិសាហើយបងលែងត្រង់អមែងទូអនបានបើយរៀបចំអូខ្នើយទទួលត្រាត់ត្រាយរស់នៅទឹកកងបានវិសាអើយ
ចំពូខ្នើយទទួលត្រានត្រើយរាល់នៅទឹកកង